កីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូស្ថិតក្នុងចំណោមបេក្ខភាពកំពូលបីរូបដែលក៏រំបានតរព្រៃសាំងសេម៉ាំងត្រៀមយកមកជំនួសតំណែងរបស់អឹមបាប៉េកីឡាករខ្សែប្រយុទ្ធវ័យក្មេងគ្លៀនអឹមបាប៉េមានប្រយោជន៍អាចនឹងចាក់ចេញនាពេលខាងមុខដោយគេជឿថានឹងមិនមានការបន្តគាំទ្រថ្មីការឡើងបានឡើយពលការចៃផ្លូវគ្នារវាងក្លឹបបាល់ទាត់ប្រទេសសាំងសេម៉ាំងនឹងឈានចូលមកដល់ត្រឹមរដូវក្តៅឆ្នាំ 2022នេះហើយ
ដែលបានបញ្ជាក់ថាក្លឹបបាត់ដ៏មានមូលដ្ឋាននៅក្នុងទីក្រុងប៉ារីសបានសម្លឹងឃើញបេក្ខភាពកំពូលចំនួន៣រូបដោយក្នុងចំណោមនោះក៏មានគ្រីស្ទីណូរ៉ូណាល់ដូនៃក្លឹបបាត់ដ៏បីសាយក្រហមមែនឆេស្ទ័រយូណៃតេដផងដែរ វិការឡើងបន្ទាប់ពីលេចលឺថាកីឡាករសិនជិតប៉កទីកាល់ផ្ទាល់ក៏មិនជារីករាយទៅនឹងការលេងនៅឯទឹកដីអូត្រាហ្វូតព្រោះឯក្លឹបមិនប្រកាសប្រជាថានឹងអាចបញ្ចប់នៅចំណាត់ថ្នាក់ Top 4ដែរក្នុងការប្រជែងនៅក្នុងក្របខ័ណ្ឌព្រីមីលីកស្របពេលដែលបារោះវ័យ36ឆ្នាំត្រូវផុតសុពលភាពនៅចុងខែមេថុនាឆ្នាំ2028ដូច្នេះក៏មានព្រួយខ្ពស់ដែរគ្រីស្ទីណូរ៉ូណាល់ដូនឹងមេស៊ីនៅឯក្រុមបាល់ទាត់ប្រេស៊ីលសាន់សឺម
ពីផ្សេងទៀតនោះគឺកីឡាករ៉ូបឺតលេវីនដេស្គីនៃក្លឹបបាតតបាយិនម៉ានិចឬអាចជាកីឡាករអេលីងហាឡេនៃក្លឹបបាតតបូរីសដុនម៉ាន់ចុះសម្រាប់អ្នកទាំងអស់គ្នាវិញតើគិតថានរណាបានសាកសមក្នុងការមកជំនួសតំណែងរបស់កីឡាករខ្សែប្រយុទ្ធក្លៀនអឹមបាប៉េនៅក្នុងក្រុមបាតតបារីសសាន់សេម៉ាំង ក្រុមបាតតនៃមែនប៊ុនអេស៊ីបាសេឡូណាអាចនឹងពិចារណាដាក់ឲ្យតារាឆ្នាំរបស់ខ្លួនមួយរូបទៀតខ្ចីជើងបន្ទាប់ពីកីឡាករខ្សែបំរើប្រយុទ្ធហ្វីលីបខូទីញ៉ូក្លឹបបាតតនៃមែនប៊ុនអេស៊ីបាសេឡូណាអាចនឹងពិចារណាដាក់ឲ្យតារាឆ្នាំរបស់ខ្លួនមួយរូបខ្ចីជើងទៅកាន់ក្លឹបបាតតដទៃទៀតបន្ទាប់ពីអនុញ្ញាតឲ្យកីឡាករខ្សែបំរើប្រយុទ្ធហ្វីលីបខូទីញ៉ូផ្ទេរទៅចូលរួមជាមួយក្រុមបាតតអាស្តុន
Project Ferran Torres ដែលនេះមានន័យថាពួកគេត្រូវតែព្យាយាមកាត់បន្ថយការចំណាយទៅលើថ្លៃឈ្នួលជាមួយនឹងកីឡាករនៅក្នុងក្រុមរបស់ពួកគេបន្ថែមទៀតហើយដើម្បីធ្វើដូច្នេះបានបាយយូទៅតាមរបាយការណ៍ចុងក្រោយមួយបានបង្ហាញថាក្រុមបាល់ទាត់នេះមានប៉ុនអេស៊ីបាសេឡូណាអាចនឹងអនុញ្ញាតឲ្យខ្សែការពារស្លាប់ស្ដាំសឺគីណូដេសចាស់ចេញពីក្លឹបនៅក្នុងទីផ្សារដូវកីឡាករនាខែមករានេះ ជាសញ្ញាកលាកូសិនជិតអាមេរិករូបនេះហាក់មិនបានបង្ហាញជំរងលុយដែលគួរឲ្យចាប់អារម្មណ៍សម្រាប់ក្លឹបបាល់ទាត់នៅឡើយស្របពេលដែលគ្រូបង្វឹកលូសាវីហានណេដេកំពុងផ្ទេរយកកីឡាករដានីអាវេសមកកាន់ក្លឹបវិញហើយលានីគេបានខ្លាចទៅជាជំរើសទីមួយសម្រាប់លោកផងដែរតែជាណាក៏ដោយវាត្រូវបានគេរាយការណ៍ថាក្រុមបាល់ទាត់បាសេឡូណានិងអនុញ្ញាតឲ្យសឺគីណូដេសចាកចេញនៅក្នុងកិច្ចព្រមព្រៀងខ្ចីជើងតែប៉ុណ្ណោះចំពេលដែលក្រុម
ายุโดยสารแต่ปัญหาระบัว